ធនាគារជាតិនៃកម្ពុជាសហការជាមួយនឹងសមាគមធនាគារនៅកម្ពុជាបាទគណៈសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជានិងសមាគមសហព័ន្ធហិរញ្ញវត្ថុនិងបច្ចេកវិទ្យាបាទនៃកម្ពុជាបានប្រកាសដាក់ឲ្យដំណើរការជាផ្លូវការនៅសេវាទូទាត់បាទ KHQR Code ដែលជាសមិទ្ធផលថ្មីមួយទៀតរបស់ធនាគារបាទជាតិនៃកម្ពុជាបន្ថែមពីលើប្រព័ន្ធបាគងពាក់ព័ន្ធនឹងបាទគណៈបាក់ព័ន្ធនឹងបាបញ្ហានេះបាទគាត់ថាមន្ត្រីជាន់ខ្ពស់ធនាគារ
nâng chỗ ruộng bằng chậm nấy chậm rung bằng khả thân để viên vật nâng bạch chạy vị trí hệ rãnh vật thô lơ ca pra sê vá thân để kiên nâng hệ rãnh vật thô và cọp đói chậm nưa tốt chất sơ vật thập hiếp nâng bạch sơ thập hiếp sơ thê thập hiếp nâng bạch giả bản đảm bây con trô bạc côn dô bái đọc bó rì đọc thá bị bá Campuchia bạc nông cá áp vi vót sê rực kích nâng sẵn cung digital phong đại ấy lớn đi cầm càng nghe sao phần mình digital kèm bốn mít bà lùm ất rừng đi đôi tỏ tên này bà Thái ní ở các bậc cả đạo bà bà chế phơ cá sẽ vào tù tốt KXUO nít ngay tị buôn khai cả đá cho năm bì bôn mà phải bì. Lô chùm tiêu chia sẽ rấy ở bà rây tế xa phí bá nây thần nế kê chết nây Campuchia bàn cụ bình chất thà đảm bạch lai tốp tân nâng và tân nạp hiếp thần nế kê chết nây Campuchia. Miên cả tà tù khó trớ đài cầm nọt đòi chú bắp khăn nông ca cực rống nâng trụt bị nật bà bôn tù tốt xong bà bàn bẩn tò áp hiếp vọt nâng đạo đầm nạ ca. Bà bôn tù tốt ប្រព័ន្ធធនាគារអនឡាញប្រព័ន្ធខេមបូឌៀនសៀស្ទិកប្រព័ន្ធរ៉ូដែលផេនិងប្រព័ន្ធបាគងដែលប្រើប្រាស់បច្ចេកវិទ្យា blockchain និងជាប្រព័ន្ធទូទាត់កន្លងអភិវឌ្ឍឡើងដើម្បីសម្រួលដល់ប្រតិបត្តិការឆ្លងគ្រឹះស្ថានបង្កើនប្រសិទ្ធភាពក្នុងប្រព័ន្ធទូទាត់សម្រួលប្រតិបត្តិការជាប្រាក់រៀលនិងលើកកម្ពស់បរិយាបន្នហិរញ្ញវត្ថុ លោកជំទាវជាសេរីបានបង្ហាញនៅជំនឿយ៉ាងមុតមមថាការដាក់ឲ្យដំណើរការជាផ្លូវការ KXUO នាពេលនេះនឹងចូលរួមចំណែកជំរុញនូវវិនិយោគនិងបច្ចេកវិទ្យាហិរញ្ញវត្ថុលើការប្រើប្រាស់សេវាធនាគារនិងហិរញ្ញវត្ថុប្រកបដោយជំនឿទុកចិត្តសុវត្ថិភាពប្រសិទ្ធភាពស្ថិរភាពនិងបរិយាបន្នដើម្បីគ្រប់គ្រងគោលនយោបាយរបស់រដ្ឋាភិបាលកម្ពុជាក្នុងការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមឌីជីថល កន្លងមកយើងពេញនិយមក្នុងការទូទាត់ជាមួយនឹង QR code ក៏ប៉ុន្តែអ្វីដែលយើងសង្កេតឃើញនៅតាមកន្លែងអ្នកលក់នីមួយៗគឺគាត់មានQR code សឹងថាបីទៅបួនទៅប្រាំគ្រឹះស្ថានធនាគារដោយសារថាធនាគារមួយស្កេនបានតែQR code ដែរចេញដោយធនាគារគាត់ទេគាត់អត់អាចស្កេនQR code ចេញដោយធនាគារថ្មីទេផ្សេងទេ ដូច្នេះដោយសង្កេតឃើញនៅផលវិបាកនៃការទូទាត់នេះធនាគារជាតិនៃកម្ពុជាក៏យើងបង្កើតជាស្តង់ដាររួមមួយដើម្បីអនុញ្ញាតឲ្យម៉ូបាយអាប់របស់ធនាគារណាក៏អាចអានQR code របស់ធនាគារផ្សេងបានដែរដូច្នេះហើយQR នេះតទៅមុខទៅយើងនឹងឃើញមានការកាត់បន្ថយនៅការប្រើប្រាស់ បច្ចុប្បន្នQR 4 5នៅលើបច្ចុប្បន្ននឹងនៅសល់តែមួយឬក៏ពីរយ៉ាងច្រើន វានឹងសម្រួលការងារទូទាត់នឹងបានងាយស្រួលជាងមុនទី2នៅពេលដែលយើងមានស្តង់ដាររួមថ្នាក់ជាតិថ្ងៃក្រោយយើងចង់ធ្វើសមាហរណកម្មក្នុងតំបន់ជាមួយប្រទេសជិតខាងគឺយើងអាចប្រើស្តង់ដាតែមួយនេះបានន័យថាយើងភ្ជាប់ស្តង់ដាយើងជាមួយនឹងស្តង់ដាគេទៅគឺធនាគារនៅក្នុងទូទាំងប្រទេសរបស់យើងហើយធនាគារទូទាំងប្រទេសរបស់គេអាចអានQR នេះទៅគ្នាទៅវិញទៅមកបន្ទាប់បីជាការទូទាត់តាមQR code បានរួមចំណែកគ្រប់គ្រងនិងផ្ដល់ភាពងាយស្រួលយ៉ាងច្រើនក៏ប៉ុន្តែលោកជំទាវជាសេរីក៏បានសង្កត់ធ្ងន់ដែរថាក្នុងការធ្វើប្រតិបត្តិការទូទាត់ឌីជីថលក៏នៅមានបញ្ហាប្រឈមមួយចំនួនទាមទារឲ្យមានការយកចិត្តទុកដាក់ក្នុងការគ្រប់គ្រងនិងដោះស្រាយបន្ថែមទៀតពីអាជ្ញាធរនិងភាគីពាក់ព័ន្ធដើម្បីធានាបាននូវការអភិវឌ្ឍប្រកបដោយស្ថិរភាព យ៉ាងណាមិញដើម្បីដោះស្រាយបញ្ហានេះនៅឆ្នាំ2020ធនាគារជាតិនៃកម្ពុជាសហការជាមួយសមាគមធនាគារនៅកម្ពុជានិងភាគីពាក់ព័ន្ធបានរៀបចំនិងដាក់ឲ្យប្រើប្រាស់គំរូបច្ឆេនភាពបច្ចេកទេស KXUO កូននេះបើតាមលោកជំទាវជាសេរីកិត្តចាប់ពីថ្ងៃចេញប្រកាសរហូតមកដល់បច្ចុប្បន្នមានគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុចំនួន 32 បានចូលរួមអភិវឌ្ឍមុខងារ KXUO នៅក្នុងនោះ 29 គ្រឹះស្ថានបានដាក់ឲ្យដំណើរការសាកល្បងប្រកបដោយជោគជ័យនៅតាមហាងលក់ទំនិញរបស់ពាណិជ្ជករប្រមាណ 230,000 ទីតាំងទូទាំងប្រទេស